បងម៉ាស៊ីនចម្រោះទឹកក្តៅទឹកត្រជាក់បើខាងនេះប្រភេទផ្កាប់ធុងពីលើហើយបើខាងនេះវិញតជាមួយនឹងទឹករត់បង filter ចម្រោះវាដល់ទៅ5ជាន់អញ្ចឹងគឺចម្រោះទឹកបានស្អាតល្អខ្លាំងណាស់បើនេះវាមានទឹកក្តៅទឹកធម្មតាជាមួយនឹងទឹកត្រជាក់បងហើយទឹកក្តៅមានសោសម្រាប់ឡុកទៀតហើយបើ brand Auto Cool នេះវាមានតែទឹកក្តៅជាមួយនឹងទឹកត្រជាក់បងទឹកធម្មតាអត់មានទេបើប្រភេទផ្កាប់ធុងពីលើមានតែបើសិនជាបងចង់បានប្រភេទតជាមួយទឹករត់មានទឹកក្តៅទឹកត្រជាក់ទឹកធម្មតាគឺយើងមានដូចគ្នាបងអាចតាក់ទងមកបានណាហើយនេះធានាបាន2ឆ្នាំ2ឆ្នាំទៅលើសេវាកម្មជួសជុលនេះពិសេសនៅខាងក្រោមនេះគឺមានជាប្រភេទកន្លែងក្លាសេទៀតណាបងអាចក្លាសេប្រភេទទឹកត្រជាក់ត្រជាក់ឬមួយក៏ប្រភេទត្រជាក់អីបានទៀតបងនេះគឺពិសេសខ្លាំងមែនតើចឹងបងចង់បានម៉ាស៊ីនចម្រោះទឹកក្តៅទឹកត្រជាក់ដែលមានតម្លៃល្អគុណភាពល្អភេទតជាមួយទឹករត់ឬមួយក៏ផ្កាប់ធុងពីលើគឺមានដូចគ្នាបងអាចតាក់ទងមកបានមានតម្លៃពិសេសជូនធានាបាន2ឆ្នាំបង filter 5ជាន់ចម្រោះទឹកបានស្អាតល្អខ្លាំងនេះគឺគិតគូរវិផាសុខភាពបានល្អចង់បងត្រូវការតាក់ទងមកបានបងមានតម្លៃពិសេសជូន។